ចោលអីទៀតអឺចោលខ្យល់ចេះទៀតហ្នឹងថ្ងៃដាក់ទៀតត្រូវទៀតហ្នឹងក្នុងរូបយកបំលែងទៀតមានចាំថ្ងៃដល់ថ្ងៃនេះដែរកាត់ធ្វើប្រហុកក៏បានគោលណាប៉ាន់កាត់មានចូលឆ្លោញ៉ឹងចុះបានគុំអាម៉ាញ់ទៅបាញ់យកណាតាពីក៏បង់ណាតែឆ្លោយឡងមកលោ 20,000 ដែរហូរតិចតិចដែរអឺហើយអានោះគេមិននឹងចូលមិនតោដល់មាត់អញ្ចឹងអូធំមកបងអូនបោះដល់ហើយមើលទៅពេងកន្លែងបងជិះមាត់ធំណាស់មិញថៃមិញធំណាស់ដឹងតែមានណាញ៉ាំអីតាមើលបានវានៅតែគៀបគៀបអូចូលហើយអឺបានមែនណាផែលមិញទេផែលមិញធំ
ណាស់សតពុក